ក្រមមន្ត្រីជលផលបានលើកឡើងថាការប្រមូលទិន្នផលត្រីឆ្នាំនេះគឺសម្រាប់ត្រីប្រហុកមានការកើនឡើងបើធៀបទៅនឹងឆ្នាំទៅក៏ប៉ុន្តែសម្រាប់ត្រីធំធំវិញគឺមានការធ្លាក់ចុះគួរឲ្យព្រួយបារម្ភ លោកធុននាំតុងដែលជាប្រធានអង្គភាពជលផលកណ្ដាលស្ទឹងចំណុះអរិទ្ធបាជលផលបានឲ្យដឹងថាការពីថ្ងៃទី23ខែធ្នូម្សិលមិញបាទគឺគាត់បានដឹងការពីម្សិលមិញតែម្ដងថាត្រីប្រហុកដែលជាប្រភេទត្រីល្អិតគឺបានកើនឡើងប្រមាណជា30%បើប្រៀបធៀបទៅនឹងរយៈពេលដូចគ្នាការពីឆ្នាំ2014ក៏ប៉ុន្តែសម្រាប់ប្រភេទត្រីធំធំដូចជាត្រីឆ្កោកត្រីប្រាត្រីក្អែកនិងត្រីព្រួលជាដើមជាប្រភេទត្រីបំលាស់ទីមានការធ្លាក់ចុះគួរឲ្យព្រួយបារម្ភ លោកធុននាំតុងបានបញ្ជាក់ថាការកើនឡើងទិន្នន័យត្រីពិសេសនោះជាប្រវត្តិដែលធ្លាប់តែប្រព្រឹត្តបលល្មើសនេសាទបានភ្ញាក់រលឹកដោយខ្លួនឯងចំណែកការធ្លាក់ចុះប្រភេទត្រីធំធំគឺដោយសារតែកត្តាទឹកមានសកលភាពក្តៅកត្តាកាប់បំផ្លាញព្រៃលិចទឹកនិងការប្រើប្រាស់ថ្នាំគីមីបាញ់ទៅលើដំណាំសម្រាប់ប្រជាពលរដ្ឋដែលប្រកបរបរធ្វើស្រែចម្ការនៅតំបន់បឹងនិងទន្លេជាមួយគ្នាលោកធុននាំតុងបានធ្វើការអំពាវនាវឲ្យប្រជាពលរដ្ឋជាព